ឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីអញ្ជើញបិទសិក្ខាសាលាពីគ្រោះយោបល់ស្ដីពីការជ្រើសរើសនិងគ្រប់គ្រងមន្ត្រីអប់រំផ្នែកលើកិច្ចព្រមព្រៀងការងារឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានអញ្ជើញជាអធិបតីក្នុងពិធីបិទសិក្ខាសាលាពីគ្រោះយោបល់ស្ដីពីការជ្រើសរើសនិងគ្រប់គ្រងមន្ត្រីអប់រំផ្នែកលើកិច្ចព្រមព្រៀងការងារ ពិធីនេះប្រព្រឹត្តទៅនៅរសៀលថ្ងៃទី23ខែកញ្ញាឆ្នាំ2021នៅសន្តិការគារភ្នំប្រុសខេត្តកំពង់ចាមក្នុងឱកាសនោះឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីបានគូបញ្ជាក់ថាលិខិតបទកថាគតិយុត្តដែលត្រូវបានពីគ្រួយោបល់នាថ្ងៃនេះគឺអនុវត្តតាមអនុសាសន៍ដល់ខ្ពង់ខ្ពស់របស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីដែលបានណែនាំដល់ថ្នាក់ដឹកនាំនៃរដ្ឋាភិបាលឲ្យរៀបចំធ្វើការជ្រើសរើសមន្ត្រីជំនាញបច្ចេកទេសផ្អ
ង្គភាពសាធារណៈរបស់ពួកគាត់នៅតាមមូលដ្ឋានមានចំនួនមន្ត្រីបម្រើការងារគ្រប់គ្រាន់ប្រកបដោយគុណភាពនិងមានសមត្ថភាពជំនាញវិជ្ជាជីវៈក្នុងការផ្តល់សេវាសាធារណៈនិងធានាឲ្យប្រជាជនខ្មែរទទួលបានសេវាសាធារណៈនៅតាមមូលដ្ឋានប្រកបដោយគុណភាពសុវត្ថិភាពនិងប្រសិទ្ធភាពខ្ពស់អាដាមឧបនាយករដ្ឋមន្ត្រីបានបន្តថាអនុសាសន៍គឺជាចក្ខុវិស័យគំនិតផ្ដួចផ្ដើមដំបូងរបស់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីដែលបានតម្រង់ទិសក្នុងការដឹកនាំការងារកែតម្រង់រដ្ឋបាលសាធារណៈស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាផងដែរ។